តបងប្អូនទាំងអស់គ្នាថ្ងៃនេះសូមណែនាំរថយន្តស៊េរីទំនើបមួយគឺ NX200T ស៊េរីឆ្នាំ2016 full option តែម្ដង Face Sport ប៊ូតុង9ប៊ូតុងកប់តែម្ដងឡានផ្សេងនេះជា model F Sport ប៊ូតុង9នាំបងប្អូនមើលប្រជុំទៅចំណងចូលទេយើងធ្វើការពោលាឡាស្អាតតែម្ដងឡានហើយ Sport បងប្អូនមានដំណាក់បំងអាចមកមើលផ្ទាល់បាននៅក្រាហ្វូនក្រោយអំតាំងទីកប់ស្រីឆ្នាំ2016 NX200T គុជ3សិនបណ្ណា Sport មានទឹកបាញ់កញ្ចក់ sensor កាមេរ៉ា360នាំបងប្អូនចូលមើលខាងក្នុងតិចបងពណ៌ទៀងសុខាឡាប៊ូតុង9ប៊ូតុងកប់តែម្ដងគូស្អាតឡើងខាងក្នុងក៏ស្អាតបាក់ដបូល NX200T សេរីឆ្នាំ2016 Sport ទៅតែប្រើបាន30000គីឡូទេឡាននេះថ្មីតែម្ដងអូកន្លែងទៅអត់មានស្អាតមែនឡានណែវស្អាតតាក់លោថ្មីជ្រើងជួយបងប្អូនចង់មកមើលផ្ទាល់អាចមកមើលបានមើលក្រាហ្វូនក្រោយអង្គតែទូកកសម្រាប់តម្លៃអាចទៅតកតងមកបានลืมลมทั้งหมดสําหรับตอนนี้บางคนอาจเตะตองมาสู่บ้านกลายอันที่มันเบิกตัวกับบ้าน2016 NX200T บตง9option គឺ option កប់ជាងគេហើយបើគុកខ້ອຍអូតូគឺវាជើងក៏បានដែរណាហ្នឹងបងប្អូនបងប្អូនមកនេះចង្អល់មួយក៏ចង់ដឹងចំណាយឲ្យទេតតមកទូរស័ព្ទអូនបាន
ឡានស្អាតពន្យាឡានមូលអត់មានបុកមានប៉ះទឹកឆ្នាំសេមជុំប៊ូតុង19អូខេអរគុណ